ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទបញ្ញរិទ្ធហើយនេះខ្ញុំមកធ្វើវីដេអូ prank មួយថ្ងៃនេះគឺប្លែកមកគឺវីដេអូ prank chat បាទគឺខ្ញុំ chat ទៅមិត្តភក្តិប្រុសខ្ញុំតែម្ដងបាទគឺ chat ទៅសួរគាត់ជាថ្លៃទឹកដោះបានចូលដឹងគាត់ OK អញ្ចឹងគឺ chat ទៅសួរគាត់ថា "Hi bro" តើគាត់តបមកវិញថាបាទខ្ញុំក៏សួរគាត់ថាសួរឲ្យមើលគាត់ក៏តបមកវិញថា OK ខ្ញុំក៏បានសួរគាត់ទៀតថាខឹងអត់ចាំមើលគាត់តបមកវិញថាម៉េចអ្នកទាំងអស់គ្នាបាទគឺគាត់អត់បានតបទេគាត់ seen សិនគឺខ្ញុំរៀនមួយគាត់បានខ្ញុំ prank បាទហើយនឹងជាពិសេសគឺមិត្តភក្តិស្រីៗខ្ញុំតែម្ដងគឺខ្ញុំអត់សូវហ៊ាន prank គាត់បានទេខ្លាចល្បីពេញខ្លានោះទៀតបាទគាត់ថាសួរមកតោះខ្ញុំសួរគាត់ហ្មងទៅខ្ញុំសួរគាត់ថាយកតម្លៃប៉ុន្មានចាំគាត់តបវិញហ្មងអ្នកទាំងអស់គ្នាបាទ OK ខ្ញុំសូមដាក់មីក្រូហ្វូនចិត្តឡតតិចសិន OK ដាក់មីក្រូហ្វូនចិត្តឡតទេអ្នកទាំងអស់គ្នាបាទ OK គឺគាត់ seen ហើយគាត់អត់គាត់ពងតបយើងគាត់ថាមែនក៏បានបាទអឺសួរយកមែននេះខ្ញុំសែរអើយគាត់មែននេះសួរធៀមទៅខ្ញុំក៏សួរគាត់ទៀតថាប្រាប់ស្រួលរៀបទុកបាទប្រាប់មកស្រួលរៀបទុកខ្ញុំទៅសេផ្លិចមកមួយបាទ OK ចាំមើលគាត់ reply មកយើងវិញថាម៉េចអ្នកទាំងអស់គ្នាបាទគាត់ seen ហើយគឺខ្ញុំ post ពីសាក់ហើយនឹងចម្រៀងបាទចម្រៀងតិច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 អញ្ចឹងណាតែថ្ងៃហ្នឹងប្លែកតិចខ្ញុំមកអីហ៎ prank chat តែម្ដងអ្នកទាំងអស់គ្នាបាទចំយូម៉ែ OK គាត់ reply ឯងបាទមើលគាត់ដាច់ចិត្ត reply បាទខ្ញុំគាត់ប្រាប់គាត់ថាថ្លៃទឹកដោះទឹកដោះខ្ញុំសេខុសបាទម៉ែច្រើនណាស់អ្នកអរនេះ5លាន5កោតអីអើយលេខថ្លៃម៉ែខ្ញុំតបថាថ្លៃម៉ែគាត់ដាក់វិញហាហាតែខ្ញុំតបថាថ្លៃម៉ែអូយអត់យល់ទេផឥឡូវចប់ហើយ OK ចាំមើល reaction គាត់មួយទៀតបាទខ្ញុំដាក់ទៅវិញថា1200បានហើយអូ12000បានហើយខ្ញុំថាដាក់ប៉ុណ្ណឹង12000បានហើយទៅគាត់ថាថ្លៃចឹងហើយសម័យកូវីដថ្លៃចឹងអ្នកនរគ្នាបាទអើយយ៉ាងទៅសួរស្រីវិញ OK តោះទៀតយើងចូលទៅកាន់មនុស្សស្រីវិញអ្នកនរគ្នាបាទ OK ខ្ញុំក៏ប្រាប់គាត់ថា prank chat ទេតោះយើងចូលទៅកាន់មនុស្សស្រីវិញ OK អ្នកនរគ្នាឥឡូវខ្ញុំចូលមកកាន់មិត្តភក្តិខ្ញុំដែលរៀននៅបឋមមួយគ្នាតើខ្ញុំក៏ chat ទៅដូចរដងហ្នឹងបាទគឺជាមេដៃទៅគាត់ទៅគាត់សួរមានការអីតែខ្ញុំសួរមួយគាត់តបមកវិញថា OK ខ្ញុំក៏បានសួរគាត់ថាយកប៉ុន្មានប្រាប់មកអើយយ៉ាត់យល់ទេគាត់រៀង reply រៀងយូរបន្តិចអ្នកនរគ្នាបាទមើលទៅគាត់តបមកវិញថាយកអីខ្ញុំក៏ send ទៅឲ្យតែម្ដងគឺថ្លៃទឹកដោះយើងហ្នឹងខ្ញុំក៏ប្រាប់គាត់ថាប្រាប់មករៀបទុកឲ្យហើយអីអើយអត់យល់ទេតែគាត់គឺគាត់ និយាយរួមគាត់លេងអត់សូវប្រកាន់បានទេខ្ញុំលេងមួយគាត់បាទគឺគាត់លេងអត់ដែលប្រកាន់មកមិត្តភក្តិខ្ញុំប្រហែលអ្នកគឺខ្ញុំភាគច្រើនគឺខ្ញុំដើរជាមួយប្រុសប្រុសតែម្នាក់ទេក្រៅហ្នឹងគឺគ្នាគាត់ស្រីស្រី3 4នាក់ណាគឺខ្ញុំដើរមួយព្រោះគាត់ហ៊ានដឹងហ៊ានលេងដឹងលេងជាពិសេសគឺលេងអត់ប្រកាន់តែម្ដងបាទគាត់តមកវិញថាលួយខ្មោចមែនមែន OK អ្នកនរគ្នាសូមផឹកទឹកមួយសិនព្រោះវាសូត្រក OK គឺខ្ញុំដាក់ថាប្រាប់មកបើទៅគាត់ថាគិតអីហ្នឹង OK គាត់ថាគិតអីហ្នឹងហើយតែខ្ញុំក៏ស្ម័គ្រចិត្តថាប្រាប់គាត់មកទៅគឺកុំឲ្យវែងឆ្ងាយច្រើនចូលទៅកាន់មនុស្សមួយទៀតបាទខ្ញុំប្រាប់ថាប្រេងលេងសោះ OK តោះចូលមនុស្សមួយទៀតគឺអ្នកហ៊ានមួយខ្ញុំដែរកាលអ្នកហ៊ានទីជាមួយទីមែនដូចជាទី8អ្នកនរគ្នាបាទឥឡូវគាត់ឈប់រៀនគាត់ទៅធ្វើការតោះខ្ញុំក៏បានសួរគាត់យ៉ាងណាហើយអូនមួយទៅខ្ញុំក៏សួរថាសួរមើលមើលចាយកប្រមាណគាត់ថាយកអីគេទៅយកកុំយកកុំថ្លៃ OK ចាំខ្ញុំដាក់សលេងឲ្យស្ដាប់ មកយល់ផងប្រាប់មិនកើតអត់ដឹងយកអានយកអីហង OK សំឡេងគាត់ថាយកមកបើអត់ប្រាប់ផងអត់យល់ផង OK ខ្ញុំដាក់ថាកុំថ្លៃពេកគាត់ថានិយាយមែនអត់ថ្លៃទេ15999 15999អញ្ចឹងវាស្មើនឹង16000ហើយចឹងគាត់ថាខ្ញុំក៏តទៅវិញមិនមែនគាត់ថាខ្ញុំថាមែនក៏អីស្អែកទៅហើយអញ្ចឹង OK អ្នកនរគ្នាគឺខ្ញុំក៏បាត់វីដេអូត្រឹមហ្នឹងមកទៅកុំឲ្យគាត់ reply ទៀតដោយសារគាត់ហត់ធ្វើការបាទខ្ញុំដឹងព្រោះខ្ញុំធ្លាប់ជួបគាត់ទៅកន្លែងគាត់អញ្ចឹងណាអញ្ចឹងអ្នកនរគ្នាបើជួយជាវីដេអូប្រេងអ្នកនរគ្នាកុំភ្លេច like ឲ្យបានច្រើនហើយ subscribe បើកសញ្ញាកណ្ដឹងនឹងទទួលបានវីដេអូខ្ញុំថ្មីៗជាពិសេសគឺចម្រៀងការប្រេងហើយនឹងធ្វើវីដេអូអីផ្សេងៗទៀតអ្នកនរគ្នាគួរតែដឹងទេកុំភ្លេច subscribe បើកសញ្ញាកណ្ដឹងទៅជួបខ្ញុំនៅវីដេអូក្រោយខ្ញុំបាទបញ្ញរិទ្ធ OK bye bye អ្នកនរគ្នា។